គេហៅថាកូនលោងហើយអ្នកខ្លះទៀតក៏គេហៅថានឹងពូនឈើហ្នឹងហើយអញ្ចឹងតាមអបិយជំនឿតាមជំនឿរៀងខ្លួនណាហ្នឹងហើយនេះគេហៅថានឹងពូនដើមលៀបឬក៏កូនលោងដើមលៀបហ្នឹងហើយហើយរបស់នេះគឺធានាសុទ្ធ 100% ហើយខ្ញុំស្រោបចេញជាបតោងហើយហើយអាចយកទៅប្រើបានតែម្ដងហើយមានតែមួយក្របនេះទេហ្នឹងហើយហ្នឹងហើយនេះគឺគេហៅថាកូនលោងហើយអ្នកខ្លះទៀតក៏គេហៅថានឹងពូនឈើហ្នឹងហើយអញ្ចឹងតាមអបិយជំនឿតាមជំនឿរៀងខ្លួនណាហ្នឹងហើយនេះគេហៅថានឹងពូនដើមលៀបឬក៏កូនលោងដើមលៀបហ្នឹងហើយហើយរបស់នេះគឺធានាសុទ្ធ 100% ហើយខ្ញុំស្រោបចេញជាបតោងហើយហើយអាចយកទៅប្រើបានតែម្ដងហើយមានតែមួយក្របនេះទេហ្នឹងហើយហ្នឹងហើយនេះគឺគេហៅថាកូនលោងហើយអ្នកខ្លះទៀតក៏គេហៅថានឹងពូនឈើហ្នឹងហើយអញ្ចឹងតាមអបិយជំនឿតាមជំនឿរៀងខ្លួនណាហ្នឹងហើយនេះគេហៅថានឹងពូនដើមលៀបឬក៏កូនលោងដើមលៀបហ្នឹងហើយហើយរបស់នេះគឺធានាសុទ្ធ 100% ហើយខ្ញុំស្រោបចេញជាបតោងហើយហើយអាចយកទៅប្រើបានតែម្ដងហើយមានតែមួយក្របនេះទេហ្នឹងហើយ